នមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈទូលបង្គំខ្ញុំប្រកាសករណាអាត្មាភាពទាំង5ប្រអងដែលបាននិមន្តគង់នៅលើព្រះធម្មមរតនៈក្នុងឱកាសនេះសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំព្រះមេគុណខេត្តកំពតសូមក្រាបថ្វាយបង្គំព្រះអនុគុណស្រុកជុំគិរីនិងចម្រើនពរដល់អញ្ញាធោដែនដីមន្ត្រីភូមិឃុំក្រុមជំនុំសង្កាត់បលាក់ស្រុកសន្តិសុខកងឆ្លងប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ឋានឯកឧត្តមលោកជំទាវអ្នកអង្គការលោកលោកស្រីមន្ត្រីរាជការសាលាកងសីស្ថានកងសុលឈ្មោះកងសែភិកែកងស៊ីសិស្សនិស្សិតមន្ទីរនយោជិតនយោជុអ្នកលោកចិនអ្នកទិញជើអ្នកប្រមូលប្រស៊ីតាជីគូជីលោកអាចារ្យលោកយាយលោកតាគណៈកម្មការពុទ្ធបរិស័ទកម្មពុទ្ធទាំងអស់នៅក្នុងកម្មវិធីបំបញ្ចុះខណ្ឌៈសីមាវត្តលីមានគ្រូហើយវត្តភ្នំធំដែលស្ថិតនៅក្នុងឃុំតាកែងស្រុកឈូកខេត្តកំពតវិហារកសាងពីបេតុងប្រក់ក្បឿងឥឡូវពុទ្ធបរិស័ទបានរួមរួមជួបជុំគ្នាធ្វើបំបញ្ចុះខណ្ឌសីមាដើម្បីទុកប្រើប្រាស់សម្រាប់ជាប្រយោជន៍ដល់ព្រះពុទ្ធសាសនាកម្មវិធីបំផ្ដើមតាំងពីថ្ងៃ14រោចខែចេឆ្នាំមកការនៅប្រសាទពុទ្ធសករាជ2561រហូតមកដល់ថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃកម្មវិធីសម្ដែងព្រះធម៌ទេសនានៅក្នុងរយៈនេះមានទេសនារហូតទៅដល់ក្រែ5ទៀតផងនោះឥឡូវទូលព្រះបង្គំខ្ញុំបកករណាអត្ថនាពីទាំង5អង្គនេះសូមទឹកសូមដីសូមប្រើពាក្យទឹកសូមប្រើសម្ដីផ្សព្វផ្សាយព្រះធម៌ទេសនាក្រែងលើលើលោកខ្វះខាតមិនស្អាតដោយកាយដោយវាចាអក្ខរាវរុទ្ធលានផ្លាត់ខុសខាតបាត់បត់មិនប្រកបអក្ខរៈខ្ញុំជាអ្នកបលិសេចក្តីបកប្រែកែសម្រាយអត្ថាធិប្បាយដោះស្រាយត្រង់ណានៅខ្វះនៅចន្លោះនៅខុសនៅឆ្គងនៅឆ្គងមិនតំណងក៏សំបត្តិអភ័យអត់ទោសសណ្ដោសអំពីសណ្ណាប្រគំជាអង្គម្ចាស់ជាធម៌ឬក៏ប្រគំជាមន្ត្រីសំប្រគំគ្រប់ព្រះអង្គក្នុងទីនេះសូមការអនុញ្ញាតសម្ដោះប្រពៃណីសូមទឹកប្រទីពីយាយពីតាពីអាចារ្យទាំងអស់ក្រែងលើលើលោះខ្វះខាតដកបាតអក្ខរៈត្រង់ណាអីកុំប្រកែប្រកាន់អីតំដីជាឌូរាគុំតមានផ្លត់មត្រាចេះស្ទាត់គុំតមានភ្នែកកប់ខាលើមួយគុំតជាប់ជុំទំត្បល់ក្នុងផុកគុំតំដល់ស្រុកឈូកចាប់យកមច្ឆាខ្ញីបាន
ចំណងអាត្មាទាំង5អង្គមិនមែនជាអ្នកប្រាជ្ញមិនមែនជាអ្នកព្រោកសត្វសំតែជាលោកទូចនឹងឌូរៀនមានចំណេះតិចទូចស្ដួចស្ដាំប៉ែងរ៉ែងប៉ៃរ៉ៃវាសាខ្ចីវិញក្មេងសំឡេងក៏មិនល្អធោះក៏មិនល្អឥតបញ្ញាចិត្តក៏មិនចង់ឲ្យលៀងគ្មានគ្មានចាក់ក៏ពុទ្ធដីកាដែរចេតនាផ្លាផ្លែងសំដែងត្រង់នោះហើយជួនមកត្រូវចិត្តខាងប្រុសរបស់ចិត្តខាងស្រីជួនមកក៏ត្រូវខាងយាយទៅទៅប្រទីខាងតាជួនមកត្រូវអាចារ្យខុសដូនជីត្រូវនារីខុសយុវជនបើដូច្នោះហើយពុទ្ធបរិស័ទទាំងអស់បានជាជ្រួលខ្លួនចូលអង្គុយចាំស្ដាប់លោកទេសប៉ុណ្ណេះតាហើយមេត្តាគឺថាឲ្យកម្លាំងចិត្តលោកព្រោះបណ្ដាលមិនព្រោះបណ្ដាលជ្រួលខ្លួនដែរចេះតែព្រមមកចប់មកគ្រាហ្នឹងទៅនឹងវិញស្ដាប់យល់បណ្ដាលមិនយល់បណ្ដាលចេះតែធ្វើមុខឲ្យដូរក៏ពេញទៅយល់ចឹងដែរស្ដាប់បានក៏ដូរមិនបានក៏ដូរធ្វើមុខឲ្យដូរក៏ពេញទៅស្ដាប់បានចឹងដែរអាត្មាទាំង5អង្គហ្នឹងចេះតែមានកម្លាំងបាច់បាច់ចឹងទៅដែរហើយបើស្ដាប់មិនបានស្ដាប់មិនយល់ហើយស្ទើរអង្គុយស្ទើរក្រាបស្ទើរកំផែងសុំបីធោះនោះនៅវែងសង្ខេបលើកលែងលាញាតិញោមហើយបដោជនេះឧទ្ទិសសមានកម្មវិធីបំរួចចប់សពគ្រប់ហើយទេសនានៅក្នុងឱកាសនេះក៏វាមិនមែនតែមួយអង្គឯងបាច់បាច់តោតោទៅទៀតវាដល់តែ5អង្គអរិត្រាំអង្គនឹងវាមាន2បែកមួយបែកគឺធ្វើសង្គ្រាមលោកក្រែ5យកលំនាំក្នុងកាលពេលដែលប្រមានទំពីលោកប្រេតនិព្វានទៅគឺធ្វើបំសពប្រមានទំពីនឹងគឺទេក្រែ5សម័យនោះមានប្រកាសសបៈមានព្រះអានន្ទមានព្រះរាហុលព្រះកាលែនថែនោះអញ្ចឹងទៅដើម្បីរសារគំរូនឹងកម្មោយភ្លេចអ្នកខ្លះក៏នាំគ្នាទេសនាក្រែ5តាមបែបសង្គាយនីសម័យនោះអានេះមួយបែបហើយមួយបែបមួយទៀត5អង្គក៏ដោយ6អង្គក៏ដោយគឺហៅថាសាកឆាគឺនាំគ្នាសាកសួរដោះស្រាយរំជើបសេចក្តីនៃពធទៅតាមកាលតាមវេលាតាមពេលតាមលទ្ធភាពបាទអញ្ចឹងទេសនាថ្ងៃនេះទៅតាមរបៀបសាកឆាឬការពូនលើកឡើងព្រមមានកថាគ្រប់គ្រប់អង្គដើម្បីបញ្ចេញនៅធម៌អាឬក៏បច្ចេកទេសក្នុងការបញ្យលសេចក្តីឲ្យយាយតាបានស្ដាប់តាមមតិតាមប្រតិយនិងបច្ចេកទេសរៀងរៀងអង្គទៅចុះប៉ុន្តែសូមឲ្យស្គាល់ជាខាងដើមសិនអាត្មានៅក្រែកដាលគេនេះប្រហែលជាញោមមានស្គាល់ហើយក៏មិនដឹងដែរអត់ទេហ៎អត់ដែលទេអាត្មានឹងហៅថាសានព្រារេតនៅវត្តបទុមបដីឬជាទីនីភ្នំពេញប្រគំជាអង្គម្ចាស់តនាមអីទេមិញធម្មបញ្ញោមានឡាយសរិទ្ធគុំវត្តសំពៅមាសអញ្ចឹងណារាជធានីភ្នំពេញកណានិមន្តគុំខាងនេះពភៈស្មួតស្រងរំទុំរីទុំខប់មិនខ្ចីបោះប្រគុនជាអង្គម្ចាស់បន្តទៀតនោះនិមន្តមកពីវាលស្បៃវត្តជាប្រគុនទីដើមវាលស្បៃខាងកើតច្បារអំពៅឥឡូវមកមានស្បៃហើយកើតក្រំគេដែរទៅហើយតនាមអីទៅសំសុភៈឥសតនៈលបីប្រចាំតំបន់ហ្នឹងចាំមើល
សំនៀងស្មៀងពវាហាពវោហាដឹងយ៉ាងណាទេតែប្រគុណជាអង្គម្ចាស់ប្រភ័ក្រស្រស់សង្ឃហុនណាយើងយើងប្រហែលជាស្គាល់ហើយព្រះគ្រូសង្ឃហុនសង្ឃច្រើនហុនណាហើយប្រគុណជាអង្គម្ចាស់ខាងនោះគេហៅថាព្រះគ្រូនៅសូរិយានៅសូរិយាយាយតាហៅលោកតាឥណ្ឌាលោកមុងនិស័យទីសេនាសនៈមនុស្សឈើនេះគឺជានិស័យសម្រាប់អ្នកបួសរស់ក្នុងពុទ្ធសាសនាបួសហើយត្រូវតែអាស្រ័យនៅតាមគ្រូឈើដើមឈើព្រៃឈើដរាបដល់អស់ជីវិតក៏ប៉ុន្តែបើសិនជាយើងស្ដាប់ឮតែប៉ុណ្ណឹងហើយមិនស្ដាប់យកទៅនិយាយកើតមានឈ្លោះគ្នាហើយស្ដាប់បន្តទៅទៀតហើយដល់បន្តទៅទៀតលោកថាម៉េចពេលនោះព្រះអង្គមិនទាន់បានអនុញ្ញាតទីសេនាសនៈស្រាប់តែព្រះបាទពំពិសាថ្វាយឧសៀនមួយដែលមានឈ្មោះល្បីតរសពថ្ងៃគេហៅថាវត្តវិលវ័នវិលវ័នឧសៀនកលន្តកនិវេបស្ថានចិត្តក្រុងរាជជាគ្រឹះដែលជាកន្លែងឲ្យអភ័យដល់សត្វកង្ហែនជាព្រៃឫស្សីដ៏ស្រស់តាំងពីសម័យនោះមកទល់សម័យឥឡូវក៏នៅតែស្អាតព្រះអង្គក៏ទទួលប្របាទពំពិសាប្រគល់ឧសៀននឹងព្រះអង្គទទួលដើម្បីជ្រកនៅប៉ុន្តែអត់ទាន់មានកត់អត់ទាន់មានសាលាទេមានតែព្រៃដើមឈើដើមអាស័យដដែលភិក្ខុសង្ឃនៅក្នុងក្រុងរាជជាគ្រឹះនោះលោកតែងតែនៅតាមកពោតឈើកពោតព្រៃស្រាប់តែពលឹងព្រឹកស្វាងព្រះសូរិយារាជកហៈសិទ្ធិចេញដំណើរមកឃើញណាអតិគុណម្ចាស់សង្ឃកលៃណាអាត្មាកលៃនេះអតិគុណម្ចាស់អង្គនោះអាត្មាកលៃនោះឃើញលោកចេញពីកពោតព្រៃមកដោយទន្សាយអញ្ចឹងអត់កើតទេបើមេឃតោតឹងអលឹមស្រេកស្រាច់ភ្លៀងប្រពេចប្របាច់ដោយឥឡូវមិនចេះហ្នឹងទៅអង្គុយបោកមុខមិនកើតអីអត់មានសេនាសនៈអីសង្ឃក្នុងព្រៃអញ្ចឹងអត់កើតទេចាំគាត់ធ្វើគាត់ជ្រះថ្លាកសាងវិហារមុនគេដល់ទៅ60ខ្នងហើយថាវិហារនឹងមិនវិហារដូចយើងអញ្ចឹងទេឲ្យតែទីសនាសនៈសម្រាប់ជ្រកកោនបានក៏ហើយវិហារដែរគាត់កសាងបាន60ខ្នងវិប្រគេនដល់ភិក្ខុសង្ឃទាំងអស់អង្គនឹងលោកអត់ខ្ចីទទួលទេព្រោះអីអត់ទាន់មានច្បាប់ព្រះអង្គថាបួសហើយនៅអាស្រ័យគល់ឈើដើមឈើឥឡូវណែឯងចង់ធ្វើកត់ធ្វើវិហារអីឲ្យអត់ហ៊ានទទួលទេសេចក្តីនេះបានព្រះអង្គត្រូវធ្វើពិសោធនកម្មច្បាប់នឹងជាបន្តទៀតគេហៅថាឲ្យអតរេកលិកព្រះអង្គអនុញ្ញាតអនុជានាមិកភិក្ខវេបញ្ចន្ទនសេនាសនង បសាទាំង អត្ថយោកង វិហារัง ហមយัง គុហា មនីភិក្ខុទាំងឡាយ តថាគតអនុញ្ញាតសេនាសនៈមានបការៈ5យ៉ាងបើគេប្រគៀនហើយទទួលហើយចុះទី1ប្រសាទសេនាសនៈបើគេប្រគៀនប្រសាទទទួលហ្នឹងទៅប្រសាទមានដបោផ្ទះមានដបោមានប្រពូនទី2អត្ថយោគាំងគឺតូបរោងថែដូចជាតូបយាជីជាដើមអញ្ចឹងបើគេធ្វើប្រគៀនទៅទទួលចុះទី3ហៅថាហមយៈប្រហែលជាហមយៈនេះហើយដែលអ្នកមិនដឹងសពថ្ងៃនាំគ្នាថាអីលោកឥឡូវនៅវិលាកតាមពិតពាក្យវ
ីឡាគាត់មិនតន់ស្មើនឹងហមយៈនេះទេហមយៈសេនាសនៈមានន័យថាទីសេនាសនៈដែលអិសរាជជនជាន់ខ្ពស់គេធ្វើថ្វាយព្រះអង្គឲ្យលើកពីសម្បត្តិឲ្យលើកពីរបស់ដែលខ្លួនប្រើឧបមាដូចថាស្ដេចអ្នកធ្វើមន្ត្រីអ្នកធ្វើសេដ្ឋីអ្នកធ្វើធ្វើគាត់ថ្វាយភិក្ខុសង្ឃថ្វាយប្រពុតនឹងឲ្យវាអស្ចារ្យជាងផ្ទះខ្លួននៅអានឹងគេហៅថាហមយៈសេនាសនៈហើយបើយើងគិតមើលទៅយើងថាត្រឹមវិឡាគាត់វិឡាជារបស់មនុស្សសាមញ្ញនៅហ្នឹងជារបស់មនុស្សបឋមជនសាមញ្ញនៅហ្នឹងប៉ុន្តែហមយៈគាត់មនុស្សសាមញ្ញជាសេដ្ឋីក្តីជាស្ដេចក្តីនាំគ្នាបោកបញ្ចូលគ្នាទាំងអស់គ្នាធ្វើឲ្យកើតជារបស់មួយឲ្យលើកពីផ្ទះរបស់ខ្លួនទៀតអាហ្នឹងបានគេហៅថាហមយៈគាត់មានន័យថាលើកពីវិឡាទៀតវិឡាម្ចាស់តែមួយធ្វើតែឯហមយៈគាត់នឹងពិចារម្ចាស់វិឡារាប់រយបោកគ្នាធ្វើទៅវាត្រូវតែឈ្នះវិឡាគាត់ទៀតបើដូច្នេះយើងថាប្រសងនៅត្រឹមវិឡាគាត់នៅតែអន់ណាស់ដែរទេហមយៈគាត់គេធ្វើស្ទើរតុបតែងដោយមានប្រាក់ទៀតនោះពីសម័យដើមមកអើអានឹងក៏អាចទទួលនៅបានដែរហមយៈកុតនឹងណាញោមហ៊ឹមបែបមួយទៀតលោកហៅថាគុហីរូបភ្នំដែលវាកើតឯងក្តីទីទៅកាត់ជីកបន្ថែមក្តីក៏អាចទទួលនៅបានដែរឯទី5ហៅថាវិហារៈសេនាសនៈបានដល់កុតដល់សាលាដល់ព្រះវិហារដែលញោមញាតកសាងថ្វាយហើយអាចទទួលនៅចុះឥឡូវឃើញព្រះអង្គអនុញ្ញាតទេអញ្ចឹងបើយើងស្ដាប់ត្រឹមមួយម៉ាត់ដំបូងមិនអត់កាលទេស្ដាប់មកដល់ហ្នឹងបានព្រះអង្គអនុញ្ញាតបន្តទៀតនិយាយដោយខ្លីបួសហើយទៅនៅព្រៃបណ្ឌិតកសាងកុតកសាងសាលាឲ្យញើអាចទទួលនៅបានវិញដល់អញ្ចឹងសេដ្ឋីនឹងវេកត់នឹងមិនដឹងវេដាក់ទៅលោកអង្គណាទេវេដាក់លោកតានឹងវល់លោករស់ទៅបំណៅវេដាក់លោកនេះវល់លោកវាជំនួសបាត់បានព្រះអង្គអនុញ្ញាតឲ្យវេជាសង្ឃស័ក2នាក់គឺវេដាក់ចំពោះសង្ឃទាំង8ទិសកុំឲ្យថាជារបស់អង្គណាមួយអញ្ចឹងកើតមានជាទីសេនាសនៈសម្រាប់សង្ឃក្នុងសម័យកាលនោះរបស់ប្រើប្រាស់ក្នុងសេនាសនៈនឹងទៀតចែកទៅជា4ទៀតមញ្ចបៃថសេនាសនៈដែលព្រះអង្គអនុញ្ញាតមានក្រែទូតកាំងអាចប្រើបានសន្តតសេនាសនៈកទិលខ្នើយភួយមុងជៀមចំព្រះព្រំរនាំងវៀងណូនអាចប្រើប្រាស់បានវិហារសេនាសនៈកុតសាលាព្រះវិហារអាចប្រើប្រាស់បានឱកាសសេនាសនៈគឺប្រគល់ដីទៅទទួលយកបានដែរពីព្រោះសេនាសនៈមកពីសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយញោមហើយព្រះអង្គអនុញ្ញាតតែប៉ុណ្ណេះមានហើយគេចាប់ផ្ដើមកសាងវត្តថ្វាយព្រះអង្គថ្វាយប្រពុតថ្វាយភិក្ខុសង្ឃស្រាប់តែអនាថបណ្ឌកសេដ្ឋីនៅឯស្រុកសាវត្ថីឯនោះទេមករត់ទទួលទានតំណាក់តាក់តងជាមួយនឹងក្រុងរាជជាគ្រឹះនិងជាមួយប្របាទពំពិសាជាមួយសេដ្ឋីអីអីផ្សេងផ្សេងឯនេះស្រាប់តែមកសម្រាកនៅផ្ទះបងប្អូនគ្នាហ្នឹងណាបងប្អូនថ្លៃជាមួយរាជខសេដ្ឋីហ្នឹងណាលឺគាត់នឹងនិយាយពាក្យមួយផ្លែកពុទ្ធោឧបន្នោលោកេថាមោឧបន្នោលោកេសង្ឃោឧបន្នោលោកេប្រពុតកើតមានក្នុងលោកហើយព្រះធម៌ឧបដឹកមានក្នុងលោកហើយប្រសងកើតមានក្នុងលោកហើយពាក្យនឹងវាហាក់ដូចជាអាវុធមួយចូលទៅចាក់បេះដូងគាត់និស័យវិជាតិមុនមកដាស់ឲ្យកម្រើកភ្ញោធ្វើឲ្យគាត់ឡើងផ្ទះដូចសន្លប់ចឹងទៅមកវិញសួរទៀតណៃថាម៉េច
ថាពពុះកើតមានលើលោកហើយថាថាម៉េចថាពពុះពធកសំកើតមានលើលោកហើយនៃស័យពីបុត្រប្រជាតវាហុចអោលើតែប៉ុណ្ណឹងព្រឺរួមព្រឺស្បែកចង់ជួបពពុះនឹងធ្វើថានៅឯណាណោះវត្តខ្ញុំកសាងពពុះពធកសំមានយកនេះដេកអត់លក់ហើយតែដេកមិនលក់កុំឲ្យវាខាតពេលចុះទៅរកពពុះទំនុកធ្វើតំណាដើរទៅគេចង់ថាទិសហ្នឹងទៅតម្រង់ធ្វើដំណើរដើរទៅទៅស្រាប់តែយុបយុបទៅទៅងឹតទៅងឹតទៅទៅប្រទះចំកន្លែងទីចោលខ្មៅបែបជំនាន់នោះពួកជនជាតិឥណ្ឌាហ្នឹងតាំងពីនោះមកទល់សព្វថ្ងៃក៏នៅមានអាប្រពៃនៃចោលខ្មៅនៅដែរស្រាប់ទៅទៅប្រទះខ្មៅរដូករណែលខ្លះកំពុងតែហើមខ្លះទើបនឹងហើមខ្លះទើបនឹងថ្មីខ្មៅខ្លះនៅតែគ្រោងឆ្អឹងគាត់ភ័យមែនតែនេះឯងដើរចូលដៃខ្មៅចំរកកន្លែងសបុកខ្មៅវាភ័យណាស់បកកើតទៅត្រឡប់ក្រោយសិនប្រងត្រឡប់ក្រោយទៅហើយស្រាប់តែទេវតាស្រែកពីលើចំឈើមកដល់មកណែកុំអ្នកឯងកុំត្រឡប់ក្រោយឲ្យសោះអ្នកឯងបន្តដំណើរទៅមុខទៀតអ្នកឯងកុំភ័យយើងថែរសាការពារអ្នកហើយអ្នកមានបងអញ្ចឹងអ្នកធ្វើបងទៅណាក៏ទេវតាតាមថែអាសាដែរប៉ុន្តែយើងអត់ដឹងខ្លួនអនាថាបណ្ឌកសេដ្ឋីនិមិត្តលឺពាក្យប៉ុណ្ណឹងវឹងត្រឡប់បកទៅវិញអោះដូចអញ្ចឹងមានកម្លាំងណាភឺពេញក្នុងអារម្មណ៍ធ្វើដំណើរដើរទៅមុខទៀតភឺស្រាងស្រាងទៅដល់មានវត្តព្រះពុទ្ធចិត្តភឺព្រះអង្គត្រង់ប្រមៅមើលនិស័យសัตว์ដឹងទៅព្រះអង្គចេញមកគង់ចាំនៅខាងក្រៅវត្តឥឡូវដើរអត់ឃើញព្រះដើរពីក្បែរព្រះអង្គហៅថាសុតតអ្នកចូលមកត្រាប់តែភ្ញាក់ឲ្យកញ្ញាហាចុះសមណអង្គនេះមិនក៏ស្គាល់ឈ្មោះដើមរបស់ខ្ញុំឈ្មោះខ្ញុំពីដើមសុតតៈប៉ុន្តែមកពីមនុស្សនឹងធ្លាប់ឲ្យទានដល់ជនអនាថាឲ្យដំបាយដល់ជនអនាថាបានគេហៅថាអនាថបណ្ឌកសិទ្ធិហើយឯសមណប្រសងអង្គនេះស្គាល់ឈ្មោះដើមរបស់យើងទៀតអោះប្រហែលជាព្រះអង្គនឹងឲ្យព្រះចូលទៅថ្វាយគុំស្ដាប់ធម៌ទេសនាព្រះអង្គយល់ជ្រះថ្លាថ្វាយខ្លួនជាឧបាសកចាប់ពីពេលនោះមកហើយព្រះវរណាព្រះអង្គទទួលចិញ្ហានមិនក៏ប៉ុណ្ណោះផ្ដាំថាព្រះអង្គឆាប់និមន្តទៅក្រុងសាវត្ថីចាំខ្ញុំព្រះអង្គកសាងវត្តនៅនំទីបានទទួលចិញ្ហានទទួលអីចប់សពគ្រប់ធ្វើបុណ្យហើយអាណាថាបណ្ឌកសិទ្ធិក៏ទៅទិញដីពីឈ្មោះជាតិកសាងបានជាវត្តជាតិតពុនបន្ទាប់មកទៀតវិសាខាកសាងបានវត្តពុកពីរៀមញាតិរបស់ព្រះអង្គកសាងវត្តវិក្រូភីរៀមគិតទៅកាលពីសម័យនោះមកបន្តមានវត្តញោមមិនគេប្រវត្តិកើតវត្តដោយសង្ខេបគាត់មានព្រះវិហារសម្រាប់ធ្វើរោងឧបោសថនេះពុទ្ធបរិស័ទវាមានប្រវត្តិវែងឆ្ងាយពីដើមឡើយមិនទាន់មានព្រះវិហារសម្រាប់ធ្វើរោងឧបោសថហើយក៏មិនទាន់មានសាលាឆាន់ដែរពេលមួយនោះស្រាប់តែញោមញាតិមកប្រគេនចង្ហាន់ភិក្ខុសង្ឃហើយគាត់សម្រាប់ភិក្ខុនៅហើយដល់ញោមញាតិមកធ្វើចង្ហាន់គាត់អត់មានគាត់អីគាត់នៅហាលក្ដៅខ្លះដោះបាយហាលក្ដៅទំនុកបំរុងធ្វើចង្ហាន់ធ្វើអីហាលក្ដៅហាលភ្លៀងបានគេកើតមតិឯងគេចង់បានរួមចង់បានឧបឋានសាលាសាលាសម្រាប់ឧបត្ថម្ភធ្វើចង្ហាន់ប្រគេនព្រះសង្ឃរឿងនេះកើតទៅជាសំណុំពរដឹងតំណឹងដល់ព្រះអង្គបានព្រះអង្គអនុញ្ញាតទៀតបើមានគេធ្វើជាសាលាឧបឋានសាលាប្រគេនក៏ទទួលប្រើប្រាស់ចុះបានវាកើតមានឧបឋានសាលាមួយទៀតក្នុងពុទ្ធសាសនាញោមហើយភិក្ខុសង្ឃលោក
អត់ទាន់ចាំវសាក៏ចេះតែដើរប្រពិចប្រពាសពាសវៀនពាសកាលពិខុសងលន់មាត់ញោមញាតពុទ្ធបរិស័ទឃើញពិខុសងជន់តំណាំដាំដោះកលន់មាត់ព្រះអង្គក៏ឲ្យចាំវសាហើយស្រាប់តែចាំវសាទៅអង្គខ្លះធ្វើឧបោសថឯណេះអង្គខ្លះធ្វើឧបោសថឯណោះកើតសេចក្តីរង្គៀសពួកឆាប់បយៈតិយៈពិខុសធ្វើឧបោសថរៀងខ្លួនព្រះអង្គក៏ឲ្យធ្វើក្នុងទីមានសីមាតមួយចាប់ផ្ដើមមានរឿងសីមាឲ្យធ្វើក្នុងទីមានសីមាតមួយកុំឲ្យធ្វើបែកគ្នាលក្ខណៈនៃសង្ឃកម្មវាមានលក្ខណៈសំខាន់ទី1គឺថាចំនួនភិក្ខុសង្ឃចាប់ពី4អង្គឡើងទៅឯកសីមាយ៉ាងថតាស្ថិតនៅក្នុងសីមាតមួយហត្តបាសង្ឃអវិជ្ជហេតវាកុំឲ្យលះបង់ហត្តបាសគ្នាភិក្ខុសង្ឃឆ្ងល់ទៀតព្រោះសីមានោះប្រប៉ុណ្ណាប្រប៉ុណ្ណីឯចេះញោមញាតិពុទ្ធបរិស័ទព្រះអង្គអនុញ្ញាតសីមានឹងឲ្យធ្វើទៅស្រាប់តែព្រះមហាកស្សបៈញោមលោកចងសីមាភូមិហ្មងមកក្រុងរាជគ្រឹះនោះមានវត្ត6អ8តណ្ដប់វត្តលោកចងមហាសីមាអញ្ចឹងក្នុងមកក្រុងរាជគ្រឹះនឹងលោកចងសីមាភូមិមានវត្តនៅក្នុងសីមានឹង18វត្តណែអញ្ចឹងញោមស្ដាប់ឲ្យតន់វត្តទាំង18នៅក្នុងសីមាតែមួយទេព្រោះលោកចងសីមាពួកជុំវិញវត្តនឹងទាំងអស់អញ្ចឹងវត្តទាំង18នៅក្នុងសីមាតែមួយអញ្ចឹងពិខុសសង្ឃទាំង18វត្តក្នុងក្រុងរាជគ្រឹះនឹងបើត្រូវធ្វើសង្ឃកម្មកន្លែងណាត្រូវតែមកជុំគ្នាមានអីធ្វើបោសុតអង្គខ្លះលុយទឹកលុយពួកលុយល្បាប់ប្រឡាក់ពួកប្រឡាក់ទឹកដើម្បីឲ្យជុំគ្នាញយញយមកអញ្ចឹងទៅណាដោយសារមានការលំបាករឿងការធ្វើសង្ឃកម្មនឹងពិបាកជុំគ្នាអញ្ចឹងបានព្រះអង្គអនុញ្ញាតរឿងផ្សេងមួយទៀតគឺឲ្យអនុញ្ញាតឲ្យធ្វើជាខណ្ឌសីមាខណ្ឌសីមាមានន័យថាសីមាតូចសម្រាប់ធ្វើសង្ឃកម្មហើយដូច្នេះគេយកកន្លែងណាធ្វើខណ្ឌសីមាគេក៏នាំគ្នាយកព្រះវិហារជារោងឧបោសថនេះធ្វើជាសីមាសម្រាប់ធ្វើរោងឧបោសថបានវាកើតជាព្រះវិហារនឹងមានសីមាយើងបញ្ចុះសីមានៅព្រះវិហារមកពីព្រះអង្គអនុញ្ញាតឲ្យកើតជាសីមានឹងឡើងគឺហៅថាខណ្ឌសីមាគឺសីមាតូចឥឡូវកើតមានប្រវត្តិសីមានៅលើពុទ្ធសាសនាយើងហ្នឹងមានសីមាហើយប៉ុន្តែក្នុងលក្ខខណ្ឌដែលត្រូវធ្វើសីមានោះដើម្បីធ្វើឲ្យកើតត្រូវធ្វើយ៉ាងណាអូមានសីមានឹងមានប្រយោជន៍អីមានប្រយោជន៍មិនចេះព្រះអង្គអនុញ្ញាតដែលមានក្នុងគម្ពីរសាមន្តបសតិកាឬក៏ក្នុងគម្ពីរបរិវារៈឬក៏នៅក្នុងបត្រៃបិដកធៀប6ឧបោសថកខណ្ឌកនឹងបានបញ្ជាក់ថាសីមានឹងវាមាន2សីមា1សីមាមានស្រាប់គឺសំអត់បាត់អត់បាត់ចងទេហៅថាអពតសីមាមិនបាត់ចងទេហើយមួយទៀតពតសីមាក៏លសងចងអត្តន្ទីនឹងធ្វើសង្ឃកម្មសីមាមួយណាក៏កើតដែរប៉ុន្តែឲ្យតែធ្វើទៅលោកនៅក្នុងសីមានឹងកុំឲ្យដាច់ហត្តបាសគ្នាឲ្យជួបជុំគ្នាអីចេះដល់ទៅយើងធ្វើសីមារាល់ថ្ងៃនេះបច្ចុប្បន្នសីមានេះងាយស្រួលត្រង់ថាបើពលាមានសីមាហើយលោកចូលពលាធ្វើសង្ឃកម្មលោកអង្គដតីនៅខាងក្រៅអត់ចូលអស់ក៏កម្មវាអត់ខូចដែរពីព្រោះអីគេយកសីមានោះធ្វើយកសីមានោះធ្វើគេគិតតែមករង្វង់សីមានឹងទេហើយ
បើលោកចេញពីពិហារមកធ្វើខាងក្រៅនេះយកត្រឹមព្រំបន្ទល់វត្តដែលហៅថាវិសុងគីមសីមានេះធ្វើកម្មលោកវត្តត្រូវទៅចូលឲ្យអស់ហើយបើលោកចេញពីវត្តទៅធ្វើនៅតាមឃុំមកឃុំនឹងមានលោកប្រមាណត្រូវមកជុំតែមួយកន្លែងអញ្ចឹងបើសិនជាយើងធ្វើនៅអត់មានសីមាក្នុងពិហារលោកត្រូវការពំរោះត្រូវការធ្វើសង្ឃកម្មនៅក្នុងវត្តនេះញោមញាតិត្រូវពំរោះកូននិមន្តលោកតា10អង្គចុះពិខុសនៅរាប់សិបអង្គទៀតអត់ចូលមកគឺខូចកម្មអាចមកមុនចូលពហិលោកមិនចូលពហិអត់ខោទេបានគេត្រូវធ្វើខណ្ឌនៅសីមានឹងនៅក្នុងពហិហ្នឹងឲ្យងាយស្រួលតែចេះយើងញាតិពុទ្ធបរិស័ទកិច្ចការដ៏ល្អឥតសម្រាប់ពិខុសងវាមានទៀតវាមានទៀតនៅពេលដែលយើងធ្វើសីមានេះឲ្យកើតនោះវាត្រង់ថាសីមាក៏ជាសង្ឃកម្មដែរធ្វើសង្ឃកម្មត្រូវធ្វើក្នុងសីមាឥឡូវសីមានេះក៏សង្ឃកម្មដែរធ្វើសីមាក៏ត្រូវនៅក្នុងសីមាព្រោះសីមាតូចនេះត្រូវយកអវិសុងគៀមនេះដីវត្តតមូលនេះជាសីមាសម្រាប់ធ្វើសង្ឃកម្មតូចនេះបានជាពេលជន់តរានគេមិនឲ្យមានភិក្ខុសង្ឃនៅខាងក្រៅវិហារទេបើសិនជាមានលោកនៅក្នុងវត្តនេះដែរហើយមិនចូលក្នុងវិហារហើយយកអំណះអំណាងអីមកថាទេវាមិនខុសទេគេគិតតែមកវិហារទេអត់បានទេពីព្រោះពេលនោះលោកត្រូវធ្វើសីមាព្រះវិហារនឹងលោកត្រូវធ្វើសង្ឃកម្មក្នុងសីមាវិហារអត់ទាន់មានសីមាគេយកសីមាវត្តនេះធ្វើក្នុងអត្ថកថាសមន្តបសាទិកាលោកឲ្យទុំស្គរវាយឈ្មោះវាយជួងប្រមោប្រសងឲ្យអស់ហើយដាក់សាមណេរនិងញោមវត្តធំធំយាមតាមលបងវត្តកុំឲ្យមានប្រសងចូលមកក្នុងវត្តនេះនៅក្នុងដែនដីវត្តនេះក្នុងពេលគេកំពុងសោតបើលោកនៅក្នុងវត្តត្រូវចូលវិហារឲ្យជាប់អត្តបាសគ្នាហើយបើសិនជាលោកមិនចូលទេកុំឲ្យចូលមកក្នុងវត្តបើលោកចូលក្នុងវត្តហើយមិនចូលវិហារឋានៈធំប៉ុណ្ណាក៏សញ្ញានឹងអត់ឡើងដែរព្រោះភិក្ខុនឹងវាដាច់អត្តបាសក្នុងករណីលើកលែងភិក្ខុសង្ឃអង្គចាស់មានជំងឺឈឺអពិតមិនអាចចូលបានលោកត្រូវឲ្យឆន្ទៈឯកាំងសង្ឃឧត្តរាសង្កាំងករដ្ឋាក្រងជាពោស្មាឆ្វេងអញ្ចឹងហើយឧកោតិកាំងនិស័យទឹកថ្វាអញ្ចលឹងបកហេថ្វាអង្គុយចុះចាហោងចុះផ្គងអញ្ចលីឡើងពូលពាកដាក់ភិក្ខុដតីឆានទាំងពាមមីខ្ញុំកណាឲ្យឆានទៀកឆានទាំងមេអរៈសូមលោកម្ចាស់នាំឆានទៀកខ្ញុំកណាឆានទាំងមេអរោចេថាសូមលោកម្ចាស់ប្រាប់ឆានទៀកខ្ញុំកណាតរតដូច្នេះទៅអាចលោកនៅក្នុងនឹងបានហើយបើមិនអញ្ចឹងទេចិត្តតែថាអូធ្វើតែគេឲ្យឆន្ទៈក៏អត់កាលទេសូមបាយពហិយក៏ខូចដែរតែមួយអញ្ចឹងអញ្ចឹងបានញោមជួយចំណាំប្រយ័ត្នតលោកប្រគំសូត្រជន់តរាងមានវិខុសសង្ឃអង្គខ្លះនៅគង់តាមរោងទឹះនៅតាមរឹងនៅតាមកប់អីសឹងអត់ល្ងលអត់បានទេតែមិនចូលគឺកម្មនឹងវាខូចពីព្រោះនៅក្នុងនោះគេយកសញ្ញាវត្តទាំងមូលជាទីតាំងដើម្បីធ្វើសញ្ញាតូចនេះគាត់ក៏ធ្វើសីមានេះតូចនេះបានហើយគេធ្វើសង្ឃកម្មលើក្រោយលោកមកចូលក៏អត់បញ្ហាដែរអានេះមានលក្ខណ្ឌវិជ្រើនរឿងរ៉ាវហួរហែប្រន្តអាត្មាលើកតែចំណុចសំខាន់មកជម្រាបជូនលោកញាតិតែប៉ុណ្ណឹងទេពេលភិក្ខុសង្ឃលោកសោតជន់តរាងមានន័យថាជន់តរាងគេធ្វើតរាងឲ្យលោកជន់មកពីលោកមិនស្គាល់ហត្ថបាសហើយក៏លោកនៅឲ្យតកៀកគ្នាកុំឲ្យដាច់ហត្ថបាសទៅអត់អីទេប៉ុន្តែសោតបលៃសោតនឹងមិនមែនដូចជាសោតធរទេមិនមែនយាយតាអាចារ្យចាប់អ្នកមើលតស័កឲ្យយាយតាចាប់ភក្ខវៈខោឲ្យអស់ទេលោកអ្នកសោតនឹងគឺលោកផ្ទៀងសំអត់លោកផ្ទៀងសំលោកតែមួយអង្គទេដែលឡើងផ្ទៀងសំនឹងគឺឲ្យគ្រប់ពាក្យហើយប៉ុន្តែយើងនិយមសោតឆ្វេងសោតស្ដាំសោតពីរអង្គសោតប្រមាណអង្គក៏ដោយសូមបញ្ជាក់ថាក្នុងមួយអង្គបានគ្រប់ម៉ាត់ឧបមាថាសោតនឹងមាន20អសត្រូវតែគ្រប់ទាំង20អសទាំងអស់អង្គ
អត់មានដូចយើងអ្នកមោទស័កនិយាយទៅទេចាប់ភវៈតោហើយសោកសីមានឹងមិនមែនអង្គមួយសោកណាទុកមេបិហន្តេអង្គមួយទៀតសង្ឃោទៅមានន័យថាអង្គនឹងដាច់អសរអសោកណាទុកមេនេះអត់បានថាបើអញ្ចឹងសោកមួយអង្គឯងជាការល្អបើសោក2អង្គ3អង្គ4អង្គឡើងទៅក៏ដោយកុំឲ្យតែដកតំណាមដាច់អសរឈប់តណាត្រូវសោកតពីតំណឹងទៅវិញឲ្យវាគ្រប់អសរហើយបើអង្គមួយនៅសោកអង្គមួយនេះឈប់ដាច់មួយអង្គហើយដល់ល្អនេះដាច់ម្ដងអង្គនេះសោកម្ដងដាច់មួយអង្គទៀតសោកបែកទៅទៀតក៏វាមិនឡើងដែរគេហៅថាកម្មវិជាវិបត្តិនិងបញ្ហាដែលខុសមួយទៀតគឺច្រើននៅបញ្ហាសោកហ្នឹងជួនកាលសោកដកដង្ហើមតគ្នាដោយលោកសោកមួយនេះអត់បានទេឲ្យគ្រប់អសរទាំងអស់អង្គមិនបានសង្ស័យតណាកេះគ្នាឈប់សោកម្ដងទៀតឲ្យគ្រប់ណែហើយរឿងរ៉ាវដែលវាខូចពីកន្លងមកវាច្រើនទៅលោកអ្នកធំអ្នកមេដឹកនាំហ្នឹងលោកកាអញ្ចឹងទៅជួនកាលលោកធ្វើខុសទៅគេអ្នកតូចនិយាយប្រាប់លោកអត់ស្ដាប់គេគេឡើងហ៊ានលោកស្ដីឲ្យគេខានទៀតហេបើលោកឯងក្រំបើជាងគេយកលោកឯងមកដឹកនាំណាហើយដល់អញ្ចឹងទៅលោកតូចតូចលោករៀនចេះដឹងក៏លោកអត់ហ៊ានមកដែរតែលោកតាថាមិនអញ្ចឹងណាអញ្ចឹងទៅជួនកាលទៅចុះសីមានឹងហើយស្ងាត់ស្ងាត់ទីនាំធ្វើសោតឡើងវិញទៀតក៏មានតែទីកន្លងមកទេណាមិនមានឡើយទេដោយសារថាជួនកាលយើងចេះប្រប៉ុណ្ណាក៏នៅមានការខុសតលយើងទទួលយកកំហុសផងក៏ឲ្យថាត្រូវតែទាំងអស់ទេអញ្ចឹងណាដោយម្ដាច់ប្រសងរាជលោកតែងលើកឡើងថាធម៌ប្រពុតមានតែមួយអង្គប្រសងបុរៀនមានដល់វត្តសំខ្លះចេះស្ទើចាំមិនស្ទាត់ភ្លីភ្លើសោតធ្លាត់មិនត្រូវខ្យល់គេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនមានមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សំគាល់ថាខ្លួនឯងត្រូវមានមិនចេះខុសនោះក៏វាមិនកើតព្រោះយើងមិនមានជាបឋមជនទេហើយយើងមិនមានជារយបកលទេយើងជាបឋមជនឡើយទេសូមបីឡើងឋានៈធំបបញ្ញាក៏នៅជាបឋមជនឡើយអញ្ចឹងខុសផងត្រូវផងតែងតែមានដើម្បីឲ្យវិហារនេះអស់រកមានកើតសីមាត្រឹមត្រូវតលប្រំប្រំប្រយ័ត្នបានជាបុណ្យបច្ចុះសីមាមានមនុស្សមកច្រើនមានការរួមរួមជួបជុំគ្នាយ៉ាងច្រើនណាស់ពិធីសោតមួយទៀតគួរឲ្យចំណែកសម្រាប់ប្រសងគួរឲ្យចាប់អារម្មណ៍មានអង្គខ្លះសោតម្ដៅនឹងហើយសួរមនុស្សម្ដៅនឹងហើយសោតចងម្ដៅនឹងវិញកំណត់ឲ្យហើយទីឲ្យបានទៅម្ដៅមួយទៀតសោតសោតដកហើយសួរនិមិត្តកំណត់និមិត្តហើយសោតចងម្ដៅនឹងមួយទៀតធ្វើអញ្ចឹងខុសទៅទេតែម្ដងពីព្រោះនៃទី1ការសួរនិមិត្តសួរមកជុំកំណត់មកជុំឲ្យតមកតណគ្នាសិនបានកំណត់កើតហើយបើទាំងបានមិនដៅឯងកំណត់និមិត្តអាមិនកើតសោតចងមិនកើតបើថាសួរពីទិសខាងកើតពីជើងពីលិចទៅដល់ត្បូងឲ្យសកត់មកកើតវិញទៀតឲ្យវាជាន់គ្នាជាប់មុខតណសិនណាហើយឯងទាំងសួរបានមិនដៅសោតចងខុសមួយបាទហើយបើយើងគិតតាមកពីវិមតិវនុតលីនិងកពីបត្រៃបីដកគេសួរថាតើដៅសីមាដុំថ្មដែលគេធ្វើហ្នឹងវាត្រូវមានប្រមាណដុំឡើងទើបអាចទៅជាសីមាបានតិចបំផុត3ដុំសីមារៀងដូចត្រីកោណ4ដុំរៀងដូចចតុកោណហើយរៀងដូចការ៉េ5ដុំរៀងដូចពហុកោណហើយបើតែមានមួយដុំឯងធ្វើសីមាបែងកាត់យ៉ាងហោចណាស់ក៏3ដុំដែរឲ្យសីមារៀងដូចត្រីកោណបើអញ្ចឹងទេពាក្យបល័យដែលសូត្រក្នុងបត្រៃ3ដកថាយាវតានិមិត្តតាកតតានិមិត្តត្រឹមណាដែលសងបានកំណត់មិញសូមចងត្រឹមនោះឲ្យទៅជាសីមាហើយឯងសឹងបានមិនដៅមកសូត្រចងអនិច្ចវិនិច្ឆ័យទៅទាំង3ចំណុចនឹងខុសទាំងអស់បើដូច្នេះសូត្រដកឲ្យហើយអស់សំសួរនិមិត្តកំណត់និមិត្តលោកអ្នកសួរនៅខាងក្រៅលោកអ្នកឆ្លើយនៅខាងក្នុងអាចារ្យអ្នកសួរនៅពីខាងក្រៅអ្នកឆ្លើយនៅខាងក្នុងនៅពីខាងមុខនៅពីខាងក្នុងដុំថ្មអត់សួរហើយគេឆ្លើយប្រាប់និមិត្តហើយចំអល់ប្រកាសឲ្យសងដឹងផងថាទិសនឹងមានស្អីជានិមិត្តឲ្យប្រសងដឹងលឺហើយកំណត់ឲ្យបានមួយជុំហើយត្រួតមុខតណត
ទើបអាចសូត្រចងបានអញ្ចឹងអានេះសម្ដែងយូរទៅនិយាយខ្ញុំនឹងស្ដាប់ថាម៉េចទៅរឿងរបស់លោកទេប៉ុន្តែជាសំណុំពររបស់ប្រពន្ធម្ចាស់ឲ្យនិយាយយើងសេនានឹងខ្លះលើកតែ3ចំណុចនឹងមកទេចំណុចដុំថ្មមួយចំណុចសូត្រមួយចំណុចជន់តារាងមួយយាយចេះហើយមួយទៀតចំណែកយាយតាពុទ្ធបរិស័ទគាត់ឆ្ងល់ថាយីបើចុះបើដឹងថាដុំថ្មគេឲ្យដាក់ត្រឹម3ដុំឡើងទៅ4ដុំឲ្យចុះមិនគេជីកដល់ដល់កម្លាំងទម្ងន់ដៃក្នុងម៉េចទៅដែរថាអានេះគេជីកច្រើនបានបូជាច្រើនកន្លែងហ្នឹងឯងគេធ្វើតាមលំនាំព្រះអង្គគង់នៅក្នុងវត្តចេតពុនពេលព្រះអង្គគង់នៅវត្តចេតពុនព្រះអង្គគង់តាមទិសអញ្ចឹងទិសកដាលគេនៅគឺជាកន្លែងព្រះអង្គគង់អញ្ចឹងអ្នកណាដាក់ណៅកដាលឈ្មោះថាបូជាប្រពុតពុទ្ធបូជាមហាដេជោនាំឲ្យមានដេជះអ្នកណាកាន់រងទិសកដាលចូលបន់រងទិសកដាលបូជាដល់ប្រពុតហើយអ្នកណាដាក់ទិសខាងលិចទិសខាងលិចនឹងទិសព្រះអនន្តគង់នៅពីខាងក្រោយព្រះអង្គនឹងអ្នកណាកាន់ដុំថ្មសីមាទិសខាងលិចគឺទិសបច្ចំឬក៏កាន់រងទិសខាងលិចរងទិសបច្ចំដាក់ណៅក្តីចូលបងក្តីទិសខាងលិចនឹងគឺបូជាដល់ព្រះអនន្តបកែក្លៀងចេះក្លៀងចាំប្រសូតអភិធម្មដែលយើងចេះរាល់ថ្ងៃចេះពីព្រះអនន្តយ៉ាងហោចណាស់សុំចំណាយការចាំពីលោកមកខ្លះដោយក្តីជ្រះថ្លាចឹងមកអ្នកដាក់ពីខាងស្ដាំទិសខាងត្បូងអ្នកកាន់រូងទិសខាងត្បូងដាក់ណៅខាងត្បូងអ្នកកាន់ដុំថ្មទិសខាងត្បូងឈ្មោះថាបូជាដល់ព្រះសារីបុត្រដែលជាអគ្គសាវកស្ដាំរបស់ព្រះពុទ្ធដែលមានបញ្ញាបន្តពីព្រះមកគឺព្រះសារីបុត្រយ៉ាងហោចយើងសុំចំហាយអធិរឫទ្ធិពីលោកដោយសេចក្តីជ្រះថ្លាអញ្ចឹងទៅណាញោមនឹងទិសខាងត្បូងអ្នកកាន់ទិសខាងជើងដាក់ចូលណៅទិសខាងជើងចូលរួមបន់ទិសខាងជើងបូជាដល់ព្រះមហាមោគលានមោគលានគង់ណៅនោះគង់កន្លែងនោះអានឹងគេណៅទិសអញ្ចឹងអញ្ចឹងមោគលានជាសាវកទី2ដែលមានឫទ្ធិមានអំណាចបកែអញ្ចឹងយើងសុំឫទ្ធិសុំអំណាចអញ្ចឹងដែរទៅក៏ដាក់ទិសនោះទៅឯអ្នកដាក់ទិសខាងមុខគឺទិសខាងកើតចំពីមុខព្រះបូជាដល់ព្រះអញ្ញាកោដែងអញ្ញាកោដែងនឹងពីដើមជាក្រុមបញ្ញវគិយៈភិក្ខុណោះដល់ទៅពេលបួសទៅចាស់វសាជាងគេទៅនៅព្រៃហមពាននិយាយពីតម្រៃទៅតាមថៃអាសាការពីព្រះអង្គណាដល់ទៅពេលបរិណិពាននឹងចិត្តបរិណិពានតម្រៃតែងតែដាក់វេនគ្នាមកថែទាំតម្រៃខ្លះចេះដាំទឹកក្តៅឲ្យលោកស្រងទៀតតម្រៃវាដុតព្រៃឲ្យឆេះទៅវាយកដុំថ្មទៅដុតឲ្យក្តៅក្តៅវាពមៀលដុំថ្មទៅលាក់ចូលថ្លុកហើយវាលុបកម្លោយមើលបើថាវាក្តៅអ៊ុនអ៊ុនហើយទៅមុនលោកមកឲ្យស្រងទឹកតម្រៃខ្លះកាប់មែកឈើកាច់មែកឈើបោះសំរាមតម្រៃខ្លះទៅដើរបេះផ្លែឈើបេះអារំអងស្គរជាប់នៅតាមស្លឹកឈើយកមកប្រគេនលោកទៀតតម្រៃដាក់វាគ្នាថែលោកណាញោមដល់ប្រលោកមកថ្វាយអង្គមព្រះអង្គលាព្រះនិព្វានទៅព្រះនិព្វានក្នុងព្រៃហមពានវិញតម្រៃវាលោកដាក់លើក្នុងហែពេញទៅព្រៃហមពានស្រេចរោទៅហឹងពេញព្រៃទៀតនោះហើយលោកជាសាវកប្រពុតដែលមានវ័យចាស់មួយដែរហើយមានមហាធិរិទ្ធសុំបីតស័កក៏ស្រឡាញ់លោកចឹងទៅអស់កិលេសអស់ទុកអស់ភ័យហើយចឹងយើងដាក់បូជាទិសខាងកើតដាក់រួមបន់ទិសខាងកើតចូលបន់ទិសខាងកើតណៃខាងកើតបូជាដល់ព្រះអញ្ញាកោដានោះណាឯចំណែកទិសនិរដីគឺទិសនិរដីគឺព្រះឧបល័យឧបល័យនេះហើយគឺជាអ្នកឃ្លាំងវិន័យអ្នកចេះវិន័យអ្នកមានច្បាប់ទម្លាប់អញ្ចឹងយើងដាក់ណៅនិរដីចូលរួមទិសនិរដីបូជាទិសនិរដីឬក៏ចូលបន់តាមទិសនិរដីកាន់ដុំថ្មទិសនិរដីបូជាដល់ព្រះឧបល័យដែលជាអ្នកបកែខាងធម៌វិន័យសូមឲ្យយើងកើតជាតិណាណាមានសតិមានបញ្ញាភ្លឺថ្លាអញ្ចឹងទៅហ៎ហើយចំណែកទិសពាយោគឺទិសកវំបតិកវំបតិនេះអាចារ្យខ្លះហៅព្រះខ្វាមបតិនោះពីជាតិមុនជាក្មេងកបី
ឃើញលោកក្រងជាពរនឹងជាន់លើផុកឃើញលោកក្រងជាពរហាលក្តៅទៅកាប់មែកជ្រេះមកដោតធ្វើមលុបប្រគេនលោកថ្ងៃក្រោយទៀតអាមលុបនឹងមេភ្លៀងមកបែកមុខភពបែកម៉ាំទៅយកដីខ្សាច់មកដាក់ឲ្យលោកបានស្រួលទុំទៀតអានិសងប៉ុណ្ណឹងស្លាប់ទៅទៅកើតឋានសួគ៌ឯណោះបរិបូរណ៍ដោយសម្បត្តិទិព្វដល់ឲ្យចុះពីឋានសួគ៌មកកើតជាមនុស្សបានដួសសម័យព្រះមានឈ្មោះថាកវំបតិខុសពីប្រសងដតីឆានពេលថ្ងៃហើយទៅរស់សឹងក្នុងកុដិក្នុងសាលាលោកអង្គនេះតែឆានហើយវឹងទៅសឹងឯឋានសួគ៌ទៅសឹងតែនឹងរហូតសឹងរហូតដល់ឃើញទេវតាខ្លះអត់មានបរិវារជាអសួរគេអីមិនបានឯងកើតមកអត់បរិវារនឹងខ្ញុំព្រះអង្គកាលនៅជាមនុស្សជាស្ដេចបាយាសេធ្វើបុណ្យកំណាញ់ពេជ្ររីធម្មរីធម្មឥឡូវសាវកនៃសេនាទាំងអស់គេធ្វើបុណ្យគេប្រាថ្នាលែងឲ្យជួបខ្ញុំព្រះអង្គទៅបាននេះខ្ញុំព្រះអង្គកើតមកជាទេវបុត្រហើយអត់មានបរិវារគេណាអញ្ចឹងលោកម្ចាស់ទៅប្រាប់មនុស្សលោកផងធ្វើបុណ្យអីឲ្យគ្រប់ទានគ្រប់អីផងកុំឲ្យចិត្តតែឲ្យឈីខ្ជិលរបស់តែខ្លួនឯងមិនមានប្រើមិនមាននឹងកាន់ផងយកមកឲ្យទានអីទៅវល់វល់ទៅវាបានផងមិនស្អាតបានលោកយករឿងនឹងមកនិទានប្រាប់ព្រោះមានហោហែអញ្ចឹងលោកតែទៅសម្រាប់ក្នុងលោកមានរឹកប្រកែណាស់ព្រះកបំបតិនេះលោកទៅមកឥឡូវយើងដាក់ទិសនិរដីយើងដាក់ទិសពាយកចូលបុណ្យទិសពាយកដាក់ណៅពាយកកាន់នំថ្មទិសពាយកបូជាដល់ព្រះកបំបតិនោះសូមឲ្យបានសុខចម្រើនឯអ្នកដាក់ទិសអេសានដាក់ទិសនេះទិសនេះទិសអេសានទិសអេសាននេះគឺយើងបូជាដល់ព្រះរាហុលដែលជាបុត្ររបស់ព្រះអង្គណានៅអេសានយើងដាក់ចូលបន់រងទិសអេសានកាន់ទិសអេសាននឹងបូជាដល់ព្រះរាហុលដែលជាបុត្ររបស់ព្រះអង្គមាននិស័យវាសនាបានរួចចាក់ទុកទោសរហើយឯអ្នកដាក់ទិសអាគ្នេយ៍បូជាដល់ព្រះកស្សបៈព្រះកស្សបៈដែលជាសាវកបងគេដឹកនាំធ្វើសង្គយនីបង្កើតជាបត្រៃ3ដកតោសប្តាហ៍ថ្ងៃនេះដោយសារព្រះកស្សបៈអញ្ចឹងលោកមានគំនិតកែច្នៃល្អសម្រាប់ប្រយោជន៍មនុស្សសត្វអត់ពីប្រពុតទៅដោយសារព្រះរាជតម្រេះដោយសារព្រះតម្រេះរបស់លោកផ្ដួចផ្ដើមធ្វើនៅសង្គយនីបង្កើតបត្រៃ3ដករហូតដល់យើងសាសនានឹងតមកទល់ឥឡូវនឹងដោយសារព្រះកស្សបៈនឹងលោកមានចំណេះចេះចាំលោកឆ្លាតលោកធ្ងន់ខាងធរអាឥឡូវលោកផុតទុកផុតភ័យអស់ហើយនិពានអស់ហើយ